ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកអត្ថបទសុខភាពមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាឃើញតូចប៉ុនមេដៃក៏មើលងាយតាមពិតវាល្អបំផុតសម្រាប់ក្មេងនិងមនុស្សស្រីចាសចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសចឹងអរខាត់ពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសថ្មីបាពងគ្រួចមានមាតតូចមានប៉ិតក៏ប៉ុន្តែបើប្រៀបធៀបជាមួយនឹងសុទ្ធធំធំវាមានអត្ថប្រយោជន៍ខ្លាំងជាងឆ្ងាយណាស់ការទទួលទានពងគ្រួចអាចជួយបង្កើនកម្លាំងឈាមសម្អាតស្បែកបង្ការភាពស្លេកស្លាំងនិងជំនួយដល់ការមានកូនអ្នកវិទ្យាសាស្ត្រនៅប្រទេសអង់គ្លេសបានណែនាំថាការទទួលទានពងគ្រួចមួយថ្ងៃ5ទៅ6គ្រាប់បន្ទាប់ពីស្ងោរក្តៅឧណ្ហៗទើបអាចស្រូបយកសារធាតុចិញ្ចឹមបាន 100% ចាសជាទូទៅពងគ្រួចមួយគ្រាប់មានទម្ងន់ប្រហែលជា10ក្រាមប៉ុណ្ណោះប៉ុន្តែតម្លៃអាហារូបត្ថម្ភរបស់វាវិញខ្ពស់ជាងសុទ្ធដតីទៀតទៅដល់3ដងចាខាងក្រោមនេះគឺជាអត្ថប្រយោជន៍ដែលបានមកពីការទទួលទានពងគ្រួចជាប្រចាំសម្រាប់ក្មេងនិងមនុស្សស្រីចាបង្កើនការចងចាំសម្រាប់កុមារសមាសភាពម៉ូលេគុលចានៃសារធាតុចិញ្ចឹមរបស់ពងគ្រួចអាចជួយឲ្យរាងកាយស្រូបនិងរំលាយងាយជាងសុទ្ធមាន់ទៅទៀតពងគ្រួចត្រូវបានគេទទួលស្គាល់ថាជាថ្នាំជំនួយខួរក្បាលព្រោះវាមានផ្ទុកវីតាមីន D ខ្ពស់ជាងសុទ្ធផ្សេងចាកាលពីមុនអ្នកវិទ្យាសាស្ត្របានសិក្សាទៅលើមនុស្សប្រមាណជា 3,000 នាក់នៅអឺរ៉ុបចាបានរកឃើញថាអ្នកដែលទទួលទានអាហារសម្បូរវីតាមីន D ខ្ពស់មានការចងចាំនិងសមត្ថភាពក្នុងការគិតល្អជាងអ្នកដទៃដូច្នេះការទទួលទានពងគ្រួចទៀងទាត់គឺល្អបំផុតសម្រាប់មនុស្សគ្រប់គ្នាជាពិសេសក្មេងៗតែម្ដងចាល្អសម្រាប់សុខភាពមនុស្សស្រីពងគ្រួចមានប្រសិទ្ធភាពខ្លាំងបំផុតសម្រាប់ការគ្រប់គ្រងការមុខរដូវនិងធ្វើឲ្យស្បែកស្អាតលើសពីនេះទៅទៀតពងគ្រួចជាអាហារដែលអាចជួយការពារកង្វះឈាមកើតមុននិងជួយឲ្យស្ត្រីមានសុខភាពល្អពេលសម្រាលចាអញ្ចឹងឃើញថាពងគ្រួចមានអត្ថប្រយោជន៍ច្រើនមែនទែនបងប្អូនចាចាអញ្ចឹងចំពោះអត្ថបទដូចខ្ញុំបានរៀបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា